ពាក្យមួយដែលប្រកបជាមួយនឹងស្រៈអេត្រូវអានបញ្ចេញសំឡេងថាស្រៈអេនៅក្នុងកម្មវិធីក្រុមអ្នកនិយមអក្សរសាស្ត្រខ្មែរ Khmer Linguistics Fan Club ថ្ងៃនេះយើងខ្ញុំមានឱកាសនាំយកមេរៀនមួយស្ដីអំពីអញ្ញត្តិស័ព្ទ Exceptional Words មកចែករំលែកចំណុចចិត្តចំណេះដឹងនិងបទពិសោធន៍របស់យើងខ្ញុំជាមួយប្រិយមិត្តទាំងអស់ដែលកំពុងទស្សនាកម្មវិធីនេះយើងខ្ញុំសង្ឃឹមថាអស់លោកអ្នកនឹងក្តាប់ឱកាសនេះយកទៅបង្កើនចំណុចចិត្តនិងចំណេះដឹងផ្នែកអក្សរសាស្ត្រខ្មែរជាមួយយើងខ្ញុំខ្ញុំសូមបង្ហាញជូននៅលក្ខណៈពិសេសទី8នៃអញ្ញត្តិស័ព្ទដូចតទៅគេយកសំឡេងអេមកជំនួសសំឡេងអេមានន័យថាពាក្យមួយដែលប្រកបជាមួយនឹងស្រៈអេត្រូវអានបញ្ចេញសំឡេងថាស្រៈអេឧទាហរណ៍កិច្ចមិនមែនកិច្ចទេទោះបីពាក្យកិច្ចប្រកបជាមួយស្រៈអេក៏ដោយត្រូវអានបញ្ចេញសំឡេងថាស្រៈអេវិញកិច្ចក្រិចមិនមែនក្រិចទេលិចមិនមែនលិចទេមដិចមិនមែនមដេចទេមរិចមិនមែនមរិចទេមរិញមិនមែនមរិញទេដិញមិនមែនដេញទេប្រដិញមិនមែនប្រដេញទេចេញមិនមែនចេញទេរំដិញមិនមែនរំដេញទេចំណាញ់មិនមែនចំណេញទេពេញលិញមិនមែនពេញលេងទេខ្ញុំសូមអានជូនម្ដងទៀតដូចតទៅកិច្ចក្រិចលិចម្ដេចម្រេចម៉ារិញដេញប្រដេញចេញរំដេញចំណេញពេញលិញយើងខ្ញុំសង្ឃឹមថាមេរៀននេះមានប្រយោជន៍មិនថាតិចឬច្រើនដល់អស់លោកអ្នកដែលចាប់អារម្មណ៍ចំពោះអក្សរសាស្ត្រខ្មែររបស់យើងជួបគ្នានៅវីដេអូក្រោយទៀត